សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាពិសោធន៍លេខ Edniche បន្តិចទៀតនេះអ្នកទាំងអស់គ្នានឹងឃើញមេរៀនមួយដែលតាក់ទងជាមួយនឹងការប្រឡងទៅសេតេស្ត IELTS មេរៀននេះគឺយើងនឹងជជែកគ្នាអំពីភាពខុសគ្នានៃការប្រើប្រាស់ពាក្យ percent ជាមួយនឹងពាក្យ percentage មេរៀនដែលតាក់ទងជាមួយនឹងតេស្ត IELTS នេះតាមពិតអ្នកទាំងអស់គ្នាអាចទទួលបាននៅពេលដែលអ្នកទាំងអស់គ្នាក្លាយទៅជាសមាជិករបស់ app Edniche Online នៅក្នុង app ហ្នឹងអ្នកទាំងអស់គ្នាឃើញមេរៀនជាច្រើនតាក់ទងជាមួយនឹងតេស្ត IELTS ហើយក្រៅពីហ្នឹងក៏អ្នកទាំងអស់គ្នាមានមេរៀនតាក់ទងជាមួយនឹងតេស្ត TOEFL មេរៀនតាក់ទងជាមួយនឹង grammar តាក់ទងជាមួយនឹង writing លក្ខណៈហើយខាងក្រោមវីដេអូមេរៀននីមួយៗគឺសុទ្ធតែមានលំហាត់សម្រាប់ឲ្យអ្នកទាំងអស់គ្នាអនុវត្តធ្វើហើយអ្វីទាំងអស់ហ្នឹងអ្នកទាំងអស់គ្នាអត់ចំណាយច្រើនទេបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ត្រឹមតែ2000រៀលប៉ុណ្ណោះក្នុងមួយថ្ងៃអ្នកទាំងអស់គ្នាអាចឃើញអ្វីទាំងអស់ហ្នឹងហើយឥឡូវនេះនៅពេលដែលខ្ញុំកំពុងតែនិយាយជាមួយអ្នកទាំងអស់គ្នានេះសាលាពិសោធន៍លេខ Edniche កំពុងតែបញ្ចុះតម្លៃពិសេសទៀតសម្រាប់អ្នកណាគេដែលចាប់អារម្មណ៍ចង់ក្លាយទៅជាសមាជិកចាំបើអ្នកទាំងអស់គ្នាចាប់អារម្មណ៍កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដែលមាននៅក្នុងផ្នែក description ខាងក្រោមនៃវីដេអូនេះនៅក្នុងមេរៀនតាក់ទងជាមួយនឹង IELTS Writing Task 1 ប្រភេទ Test Academic នេះគឺយើងនឹងនិយាយគ្នាអំពីភាពខុសគ្នានៃពាក្យ percent ហើយជាមួយនឹង percentage ពីព្រោះថាពាក្យពីរហ្នឹងនៅពេលដែលប្រើប្រាស់នៅក្នុងសំណេរអ្នកសរសេរភាគច្រើនច្រើនតែ make mistake ជាមួយពាក្យហ្នឹងដើម្បីឲ្យមានភាពងាយស្រួលក្នុងការស្វែងយល់សម្រាប់អ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកុំគិតច្រើនអំពីពាក្យពីរហ្នឹងបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ចេះវាពីមុនមកហើយអ្នកខ្លះគាត់ប្រើប្រាស់ដោយការបកប្រែអញ្ចឹង percent ហើយ percentage ហ្នឹងគាត់បកដូចគ្នាមកគឺភាគរយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាគិតសាមញ្ញចេះបានហើយ percent គឺវាស្មើជាមួយនឹងសញ្ញាអាសញ្ញាចុច percent 2ហ្នឹងវាស្មើជាមួយនឹងសញ្ញាហ្នឹងហើយរបៀបប្រើប្រាស់សញ្ញាគឺដូចយើងប្រើប្រាស់សញ្ញាផ្សេងអញ្ចឹងគឺសញ្ញា kilometer kilogram ឬក៏សញ្ញាអីផ្សេងទៀតដែលការប្រើប្រាស់សញ្ញាគឺយើងអត់មានថែម s ហើយនៅពីមុខហ្នឹងក៏យើងអត់មានដាក់ដកអីដែរគឺយើងដាក់ទទួលលេងហើយយើងដាក់សញ្ញាហ្នឹងហ្មងដល់ពាក្យ percentage យើងកុំបកប្រែវាថាជាភាគរយផ្ទុយទៅវិញការបកប្រែរបស់អ្នកទាំងអស់គ្នាត្រូវបកប្រែថាចំនួនពាក្យថាចំនួនអត់សំដៅទៅលើភាគរយទេចំនួនអីក៏បានដែរហើយការប្រើប្រាស់របស់គេគឺនៅពីមុខពាក្យ percentage ហ្នឹងគេមានដកហើយនៅពីក្រោយពាក្យ percentage ហ្នឹងគេដាក់ off អញ្ចឹង the percentage of something ការបញ្យល់របស់ខ្ញុំនៅទីនេះគឺខ្ញុំចង់ធ្វើវាឲ្យសាមញ្ញតាមពិតពាក្យ percentage ហ្នឹងនៅមានការប្រើប្រាស់ផ្សេងទៀតហើយពាក្យ percent ហ្នឹងក៏អញ្ចឹងដែរប៉ុន្តែខ្ញុំបញ្យល់វាឲ្យសាមញ្ញគឺមានតែប៉ុណ្្នឹងទេឥឡូវនេះខ្ញុំមានឧទាហរណ៍មួយចំនួនឲ្យអ្នកទាំងអស់គ្នាមើលហើយឧទាហរណ៍ហ្នឹងវាមានកំហុសនៅក្នុងហ្នឹងអញ្ចឹងយើងមើលឧទាហរណ៍ហ្នឹងហើយយើងកែទាំងអស់គ្នាមេរៀនរបស់យើងអត់តន់ចប់ណាប៉ុន្តែខ្ញុំសូមពេលវេលាអ្នកទាំងអស់គ្នាបន្តិចដើម្បីនិយាយប្រាប់អ្នកទាំងអស់គ្នាពីសាលាភាសាអង់គ្លេស Edniche បើអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនភាសាអង់គ្លេសកុំភ្លេចតាក់ទងមកសាលាភាសាអង់គ្លេស Edniche អ្នកទាំងអស់គ្នាអាចរៀននៅសាលារៀនផ្ទាល់អ្នកទាំងអស់គ្នាអាចរៀនតាមអនឡាញជាមួយលោកគ្រូអ្នកគ្រូនៅសាលាភាសាអង់គ្លេស Edniche ហើយឥឡូវនេះអ្នកទាំងអស់គ្នាក៏អាចរៀនឯករាជ្យដោយខ្លួនឯងបានតាមរយៈ app Edniche Online ការចុះឈ្មោះចូលរៀននៅសាលាភាសាអង់គ្លេស Edniche គឺមានន័យថាអ្នកទាំងអស់គ្នាគ្រប់គ្រងដល់បេសកកម្មរបស់សាលាភាសាអង់គ្លេស Edniche ហើយមួយក្នុងចំណោមហ្នឹងគឺជាការចែកចាយវីដេអូមេរៀនបែបនេះទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលគាត់ខ្វះឱកាសនៅក្នុងការរៀនភាសាអង់គ្លេស The percent of teenagers who ride bicycles is higher than for any other age group នៅក្នុងករណីនេះពាក្យ percent នឹងខុសហើយយើងដឹងថានៅចន្លោះដកឲ្យ off អញ្ចឹងយើងត្រូវដាក់ percentage អញ្ចឹង the percentage of teenagers who ride bicycles is higher than for any other age group អត្ថន័យរបស់វានៅទីនេះគឺចំនួនអញ្ចឹងដូចចំនួន still ដែលជិះកង់ទៅរៀនហ្នឹងគឺច្រើនជាងចំនួននៅក្រុមផ្សេងទាំងអស់ In the cities the number of people living alone is 28%ចឹងនៅក្នុងករណីនេះខុសពាក្យ percentage ហ្នឹងគឺដាក់ percent ហើយ percent ហ្នឹងមាន time s អីទេបើទោះជាវា 28 ក្រោយយើងមាន time s នៅពីក្រោយហ្នឹងទេ The percent of people over 50 is the lowest in this group ករណីនេះខុសហើយយើងត្រូវដាក់ the percentage Just over 50% of the city's inhabitants are female ក្នុងករណីនេះខុសហើយណាយើងត្រូវដាក់ just over 50% ដាក់ percentage ចឹងខុសហើយThe 10% of females have a university qualification ចឹងនៅក្នុងករណីនេះពាក្យ the 10% នឹងខុសយើងអត់មានត្រូវការដឹកអីយើងដាក់ 10% យើងដឹងហើយពេលដែលយើងប្រើប្រាស់ percent នៅពីមុខនឹងយើងត្រូវការឬក៏ n នៃទៀតទេ As can be seen from the table 60% population
live in cities នៅក្នុងករណីនេះគេបាត់ preposition of យើងត្រូវដាក់ 60% of ចឹង 60% ហើយ of អីគេមួយនៅក្រោយចឹងទៅ Australia's share of the Japanese tourist market has increased from 2% to nearly 5%ចឹងក្នុងករណីនេះវាខុស attach នៅក្រោយហ្នឹងយើងត្រូវដាក់ from 2% to nearly 5%ហើយ percent ទាំងពីរហ្នឹងអត់មាន s ទេប៉ុន្តែបើយើងចង់ដូរវាទៅជាសញ្ញាបានបាច់ដាក់អក្សរ PERCENT ចឹងក៏បានដែរ This chart shows the percent people attending the cinema in Australia នៅក្នុងករណីនេះខុសពាក្យ the percent ហ្នឹងយើងត្រូវដាក់ This chart shows the percentage of people ចឹង the percentage ហើយមាន of ទៀតបន្ថែមទៅហើយដូចខ្ញុំប្រាប់អ្នកទាំងអស់គ្នាចឹងពាក្យ percentage ហ្នឹងគឺវាមានន័យថាចំនួនចឹងនៅក្នុងករណីនេះមនុស្សចឹងចំនួនមនុស្សគឺរាប់បានបើសិនជាយើងចង់ចំនួនពាក្យ percentage ហ្នឹងយើងអាចដូរវាចេញដាក់ពាក្យ number ឬក៏ពាក្យ quantity ប៉ុន្តែបើសិនជាក្នុងករណីឧទាហរណ៍ដូចជាពាក្យ water ដែលជាពាក្យរាប់អត់បានវិញយើងចង់ដាក់ចំនួនទឹកចឹងយើងដាក់ពាក្យ the amount of វីដេអូមេរៀនរបស់យើងចប់ហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ក្លាយទៅជាសមាជិករបស់ app Edniche Online កុំភ្លេចស្វែងរកព័ត៌មានបន្ថែមដែលមាននៅក្នុងផ្នែក description ខាងក្រោមនៃវីដេអូនេះសាលាភាសាអង់គ្លេស Edniche មានបេសកកម្មចែកចាយវីដេអូមេរៀនបែបនេះទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់ចូលរួមនៅក្នុងបេសកកម្មនេះកុំភ្លេចចុច like ហើយ share វីដេអូមេរៀននេះផងដើម្បីឲ្យអ្នកដទៃទទួលបានផងអរគុណជំរាបលា